កាលពីព្រេងនាយនៅក្នុងព្រៃដ៏ធំមួយដែលពោរពេញទៅដោយដើមឈើចំណាស់មានគ្រួសារសត្វទីទុយរស់នៅក្នុងរន្ធដើមឈើដ៏កក់ក្ដៅមួយជាធម្មជាតិសត្វទីទុយតែងតែដេកនៅពេលថ្ងៃហើយភ្ញាក់ឡើងយ៉ាងសកម្មនៅពេលយប់ប៉ុន្តែនៅក្នុងគ្រួសារនោះមានកូនទីទុយមួយក្បាលឈ្មោះថាគូគូដែលប្លែកខុសពីគេគូគូគឺជាទីទុយដែលខ្លាចភាពងងឹតបំផុតរាល់ពេលដែលព្រះអាទិត្យចាប់ផ្ដើមលិចហើយមេឃប្រែពណ៌ទៅជាស្វាយងងឹតគូគូតែងតែចាប់ផ្ដើមភ័យញ័រខណៈដែលបងប្អូនរបស់វាត្រៀមខ្លួនហោះហើរគូគូបែរជារត់ទៅពួននៅជ្រុងងងឹតបំផុតនៃរន្ធហើយយកស្លឹកឈើមកបិទភ្នែកជួនកាលវាថែមទាំងលួចយកវ៉ែនតាខ្មៅរបស់តាចាស់អណ្ដើកមកពាក់ដើម្បីកុំឲ្យវាឃើញភាពងងឹតទៀតផងមិត្តភក្តិសត្វដទៃទៀតតែងតែសើចចំអោឲ្យវាថាយីទីទុយយាយដេកយប់រកស៊ីថ្ងៃឯងប្រហែលជាកាចខូចពូជហើយគូគូពាក្យទាំងនេះធ្វើឲ្យគូគូមានអារម្មណ៍តូចចិត្តនិងឯកាណាស់នៅល្ងាចមួយខណៈដែលគូគូកំពុងប្រញាប់ហោះចូលរន្ធដើម្បីគេចពីស្រមោលដែលចាប់ផ្ដើមវែងវាបានឮសំឡេងយំតិចៗនៅក្រោមស្លឹកត្នោតវាអោតមើលហើយឃើញកូនអំពិលអំពែកតូចមួយឈ្មោះពីលីកំពុងអង្គុយយំយ៉ាងសង្វេគអ្វីដែលចម្លែកនោះគឺកន្ទុយរបស់ពីលីដែលគួរតែភ្លឺបែរជាងងឹតឈឹងពីលីនិយាយទាំងទឹកភ្នែកថាបងគូគូអើយជួយខ្ញុំផងពន្លឺរបស់ខ្ញុំរលុបអស់ហើយបើគ្មានពន្លឺខ្ញុំមិនអាចរកផ្លូវទៅផ្ទះវិញបានទេម៉ាក់ខ្ញុំប្រាប់ថាខ្ញុំអាចមានពន្លឺវិញលុះត្រាតែបានផឹកទឹកសន្សើមពីផ្កាព្រះច័ន្ទតែផ្កានោះដុះនៅកណ្ដាលព្រៃដែលងងឹតបំផុតខ្ញុំមិនហ៊ានទៅទេគូគូឮពាក្យថាព្រៃងងឹតបំផុតវាភ័យស្ទើរតែលាស់ព្រលឹងប៉ុន្តែនៅពេលវាឃើញទឹកភ្នែករបស់ពីលីចិត្តដ៏ល្អរបស់វាក៏ឆ្នេរភាពភ័យខ្លាចគូគូដកដង្ហើមធំហើយនិយាយថាកុំយំអីពីលីឡើងមកលើខ្នងបងមកបងនឹងជូនឯងទៅរកផ្កានោះគូគូដឹកពីលីហោះចូលទៅក្នុងព្រៃរាត្រីទាំងចិត្តញាប់ញ័រវាព្យាយាមបិទភ្នែកមើលខាងដើមឈើដែលមើលទៅស្រស់ស្អាតនៅពេលថ្ងៃពេលយប់ប្រែជាមានរាងដោយបិសាចឈរយាមផ្លូវសំឡេងខ្យល់បក់វូវូនិងសំឡេងស្លឹកឈើកកកិច្ចគ្នាធ្វើឲ្យបេះដូងតូចរបស់គូគូលោតដឹបប៉ុន្តែពីលីដែលនៅលើខ្នងចេះតែខ្សឹបលើកទឹកចិត្តថាបងគូគូកុំខ្លាចអីម៉ាក់ខឿមប្រាប់ថាទីទុយមានភ្នែកទិព្វដែលអាចមើលឃើញក្នុងទីងងឹតបងប្រកាសជាមើលឃើញផ្លូវច្បាស់ជាងខឿមទីបំផុតពួកគេបានមកដល់កណ្ដាលព្រៃដែលងងឹតឈឹងនៅទីនេះដើមឈើដុបបិទបាំងពន្លឺព្រះច័ន្ទជិតឈឹងពីលីខ្សឹបថាដល់ហើយបងសាកបើកភ្នែកធំៗរបស់បងមើលគូគូប្រមូលសេចក្តីក្លាហានចុងក្រោយហើយបើកភ្នែកធំរបស់វាវ៉ាវវាស្ទើរតែមិនជឿនឹងភ្នែកខ្លួនឯងទេភាពងងឹតដែលវាធ្លាប់ខ្លាចមិនមែនជាភាពទំទេស្អាតដូចវាគិតទេដោយសារភ្នែកដ៏ពិសេសដែលធម្មជាតិផ្ដល់ឲ្យគូគូបានមើលឃើញពិភពដ៏អស្ចារ្យមួយដែលលាក់កំបាំងនៅតាមភឿនដីមានផ្សិតតូចកំពុងបញ្ចេញពន្លឺពណ៌ខៀវនិងបៃតងភ្លឺផ្លេកដោយគោមភ្លើងលែងផ្កាព្រៃពេលយប់កំពុងរីកនិងបញ្ចេញពន្លឺពណ៌ប្រាក់និងពណ៌ស្វាយស្រាលហើយអ្វីដែលស្អាតបំផុតនោះគឺនៅពេលវាសម្លឹងទៅលើមេឃតាមចន្លោះស្លឹកឈើវាឃើញពន្លឺផ្កាយរាប់លានគ្រាបកំពុងរះចែងចាំងហើយពន្លឺទាំងនោះបានឆ្លុះចូលទៅក្នុងទឹកអូរតូចមួយនៅក្បែរនោះប្រៀបដូចជាមានទន្លេផ្កាយហូរនៅលើដីស្អាតណាស់ខ្ញុំមិនដាច់ដឹងថាពេលយប់ស្អាតដល់នឹងទេគូគូឧទានឡើងដោយការរំភើបភាពភ័យខ្លាចរបស់វាដែលរលាយអស់រលីងនៅចំកាយសួនពន្លឺដ៏អស្ចារ្យនោះពួកគេបានឃើញផ្កាព្រះច័ន្ទពណ៌សដ៏ធំមួយកំពុងបញ្ចេញពន្លឺចែងចាំងជាងគេពីលីបានហោះចុះទៅផឹកទឹកសន្សើមពីផ្កានោះមួយរំពេកកន្ទុយរបស់ពីលីក៏ពន្លឺឡើងវិញពណ៌លឿងទុំយ៉ាងស្រស់ស្អាតពីលីហោះជុំវិញគូគូដោយសប្បាយចិត្តថាចៃអរគុណបងគូគូបងគឺជាវីរបុរសរបស់ខ្ញុំយប់នោះគូគូបានហោះជូនពីលីទៅផ្ទះវិញយ៉ាងស្ទាត់ជំនាញវាលែងត្រូវការវ៉ែនតាខ្មៅហើយក៏លែងរត់ពួនទៀតហើយគ
គូគូបានរកឃើញថាភាពងងឹតមិនគួរឲ្យខ្លាចទេបើយើងយកភ្នែកដ៏ពិសេសរបស់យើងសម្លឹងមើលភាពស្រស់ស្អាតដែលលាក់កំបាំងនៅក្នុងនោះចាប់ពីពេលនោះមកគូគូបានក្លាយជាទីទួយដែលសកម្មបំផុតនៅពេលយប់វាក្លាយជាអ្នកការពាររាត្រីដែលចាំជួយនាំផ្លូវដល់សត្វតូចៗដែលវង្វេងក្នុងព្រៃនិងរីករាយប្រមូលជាមួយអាចកំបាំងនៃពន្លឺផ្កាយជារៀងរាល់យប់